ឬសម្បល់ការទូតទាយរបស់លោកយាយបាវ៉ាងហ្កាថាឆ្នាំ2004មានអ្នកដឹកនាំពិភពលោកម្នាក់ត្រូវបានគេលួចពេយប្រហារខ្លាចជាការពិតលោកយាយបាវ៉ាងហ្កាត្រូវបានមហាជនស្គាល់ច្រើនណាស់តាមរយៈការទូតទាយវាសនាអនាគតរបស់ពិភពលោកដោយឈុតរបស់លោកយាយដែលក្នុងនោះលោកយាយបានទូតទាយត្រូវច្រើនមកហើយនៅព្រឹត្តិការណ៍ធំៗសំខាន់ៗដែលមានដូចជាការវាយប្រហារភេរវកម្មថ្ងៃទី11ខែកញ្ញាតំណែងប្រធានាធិបតីរបស់បារ៉ាក់អូបាម៉ាទៅទីបង្គត់របស់ព្រះនាងដៃអណានិងហេតុការណ៍ផ្សេងៗជាច្រើនទៀតយ៉ាងណាមិញនៅក្នុងឆ្នាំ2024នេះលោកយាយក៏បានបន្សល់នូវការទូតទាយមួយចំនួនដែរសម្រាប់ពិភពលោកដែលមានធំធំដូចជារឿងប្រព័ន្ធបច្ចេកវិទ្យាសុខាភិបាលនយោបាយគ្រោះធម្មជាតិតំបន់នៃមហាសមុទ្រ Pacific ដែលក្នុងគ្រោះធម្មជាតិក៏បានក្លាយជាការពិតគឺជប៉ុនបានជួបគ្រោះរញ្ជួយដីយ៉ាងធ្ងន់ធ្ងរកាលពីដើមឆ្នាំ2024កន្លងទៅដែលឡែកសម្រាប់រឿងនយោបាយវិញលោកយាយបានឲ្យដឹងថាក្នុងឆ្នាំ2024នេះគឺមានអ្នកដឹកនាំលំដាប់ថ្នាក់ពិភពលោកម្នាក់ត្រូវបានគេលួចវាយប្រហារទំនៀមនេះហាក់មិនខុសនោះឡើយដោយកាលពីថ្ងៃទី13ខែកក្កដាឆ្នាំ2024កន្លងទៅលោកដុលណាត្រាំអតីតប្រធានាធិបតីទី45របស់សហរដ្ឋអាមេរិកត្រូវបានគេលួចបាញ់វាយប្រហារបណ្ដាលឲ្យរងរបួសខណៈនៅក្នុងយុទ្ធនាការស្វែងរកសម្លេងឆ្នោតយ៉ាងណាមិញយើងឃើញថាពាក្យទំនៀមរបស់លោកយាយបាវ៉ាងហ្កាបានក្លាយជាការពិតមិនតិចម្ដងតិចម្ដងហើយបើទោះបីជាមានមហាជនមួយចំនួនមិនជឿប៉ុន្តែពាក្យរបស់លោកយាយគឺពិតជាមិនគួរឲ្យមើលរំលងពិតមែនបាទប្រិមិត្តនេះគឺតកតើនឹងការចាប់អារម្មណ៍ទៅលើលោកយាយបាវ៉ាងហ្កាដែលជាអ្នកទូតទាយដល់លោកបីពិភពលោកម្នាក់លោកយាយមានភាពពិការភាពនោះទេបាទមើលឃើញណាហើយបានទូតទាយដល់ទៅប្រមាណ1000ឆ្នាំបាទខាងមុខទៀតដោយលោកយាយបានទូតទាយត្រូវជាច្រើនដូចជាករណីបាក់សៃស្លាប់ដែកបាទគឺកប៉ាហោះនឹងបើកបុកអាគីនៅសហរដ្ឋអាមេរិកថ្ងៃទី11កញ្ញានឹងបាទកាលនោះគឺថារន្ធត់មែនតើហើយក្រោយក្រោយមកទៀតបាទក៏ទាយត្រូវគ្រោះធម្មជាតិឥឡូវនេះឃើញថាបានទស្សន៍ទាយមួយទៀតគឺថ្នាក់ដឹកនាំពិភពលោកដែលថ្មីថ្មីនេះបាទលោកដូណាល់ត្រាំត្រូវបានគេលួចបាញ់ប្រហារណាបាទត្រូវចោមស្រកជាបាទនេះសំណាងហើយបាទហាក់បីដូចជាឈុតមែនតើអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីមួយនេះ